នេះគឺជា Bentley Flying Spur Baby, what we Mulliner. Finna do? I can never love you, babe, don't make me fuss. ជំរាបសួរបងប្អូនទាំងអស់គ្នាបាទនេះគឺជា Bentley Flying Spur បាទ Mulliner បងប្អូនគ្រាន់តែមើលមកមកបន្តិចមកឃើញពណ៌ពីរ color គឺស្អាតមែនតើលេចធ្លោបងប្អូនទាំងអស់គ្នាហើយឡាននេះមិនមែនបិទដូរពណ៌ទេណាគឺ original ហ្មង Rose Gold លាយជាមួយនឹងពណ៌ប្រផេះខ្មៅដែលមាន metallic ជាច្រើនពេលត្រូវថ្ងៃមកគឺ play ស្អាតមែនតើ play ជាមួយនឹងតាក់ទងទៅនឹងបាទចង្គៀងខាងមុខរចនាម៉ូដ texture ខាងក្នុងគឺដូចពេជ្រចឹងបងប្អូនស្អាតនិយាយទៅស្អាតហ្មងមើលខាងក្រៅស្អាតមែនតើហ្មង បាទហើយចំហៀងនេះគេដាក់ logo Mulliner បាទហើយបងប្អូនអរគ្នានេះយ៉ាន់ក្រូមបាទលេងជាមួយនឹងខ្មៅទៀតហើយរថយន្តនេះប្រើជាមួយនឹងប្រភេទ plug-in hybrid V8 ហើយ700ជាង horsepower បងប្អូនឃើញរថយន្តធំតួវែងចេះប៉ុន្តែ horsepower សាហាវហ្មងបាទស្អាតមែនតើបងប្អូនឃើញ color គេហ៎ rose gold លងមកអញ្ចេះមកកាត់ត្រឹមប៉ុណ្ណេះនិយាយទៅមើលទៅគឺសមហ្មងជារថយន្តប្រណិតរបស់ Bentley បាទចក្រភពអង់គ្លេសអញ្ចឹងរថយន្តនេះគឺយើងធ្វើការបិទជាមួយនឹង XPEL Protect Line បងប្អូនស្អាតខ្លាំងមែនតើឡងអាឡងបងប្អូនមើលឃើញធ្នេអត់អត់ទេណាមើលឡើងសំបីតែស្នាមបន្តិចក៏អត់មានដែរមកស្អាតមែនតើក្រុមការងារយើងបិទបានស្អាតមែនតើហើយ UV film វិញគឺបិទជាមួយនឹង XPEL Prime HR Plus ដែលមានការធានា lifetime warranty បាទគ្មានដែនកំណត់ទេហើយត្រជាក់ស្រួលមែនតើហ្មងប្រើហើយគឺត្រូវចិត្តពេញបេះដូងអតិថិជនរបស់យើងបាទគឺស្អាតហើយខាងក្នុងវិញគឺលេងជាមួយនឹងបាទពណ៌បាទសហើយលេង highlight ជាមួយនឹងបាទឈើប្រណិតហើយមើលទៅគឺកាន់តែតាក់ទាញកាន់តែ luxury ហ្មងហើយអញ្ចឹងសម្រាប់ផ្ទៃខាងក្នុងវិញគឺយើងធ្វើការ coating ដើម្បីការពារស្រទាប់ស្បែកពុករបស់អតិថិជនរបស់យើងបាទឲ្យគាត់ប្រើប្រាស់បានយូរកាត់ថយការសឹកតិលហើយកុំឲ្យស្លកពណ៌ទៀតព្រោះសារ coating នៅលើស្បែកពុកវាការពារការប្រឡាក់ហើយការពារ UV protection ទៀតអញ្ចឹងរថយន្តនេះពិសេសខ្លាំងមែនទែនបងប្អូនអរគ្នាអញ្ចឹងសម្រាប់បងប្អូនដែលចង់ការពាររថយន្តជាទីស្រឡាញ់របស់បងប្អូនកុំភ្លេច American Seal បាទសូមអរគុណ។